មួយហ្នឹងថតហើយហើយចំពេលចែងថតស្លឹកចែកនេះមួយមួយអញ្ចឹងណាចែកមួយមួយយូរម្ដងអញ្ចឹងណាឲ្យឃើញយាយវីអីច្បាស់ចាំចែកអសសហ្នឹងតែតែប៉ុណ្្នឹងហើយកាន់អញ្ចឹងជាប់បវលរយាយវីយាយខាតយាយអីចឹងណា កាន់តែក្រមកកាន់តែលើអញ្ចឹង ប៉ុណ្្នឹងហើយកាន់អញ្ចឹងហើយកាន់អញ្ចឹងបានហើយកាន់តែលើក៏បានដែរអឺតែមកមើលយាយ អត់មើលយើងជួយធ្វើអីធ្វើអីក៏ ដកដើមដលងបានមើលប៉ុណ្នេះដលងហ៎នេះមកដលងហ៎ហើយថ្ងៃហ្នឹងបងស្រីនេះបើមកនេះបងស្រីខ្ញុំគាត់ធ្វើនំ ម៉ែអាយកាច់ ផ្លែអាយនេះមកបាក់មកនេះអូយនេះកតុងផ្លែអាយណែបងគាត់មកកាត់កតុងផ្លែអាយមើលមកថតយាយមកឲ្យឃើញផ្លែអាយក៏ អារីមើលម៉ែ អើមើលមកប៉ារីមើលម៉ែ ដងតែអាយសប្ខ្មែរចឹងដល់តយាយទៀតយាយដើរចឹង មកហើយយាយយកឆ្នាំងមកដាក់ស្ងោរដាំទឹកបានណាបងទៅបានពងលានេះហើយដែរ ហើយឲ្យដាក់ទឹក មកបានអញ្ចឹងប៉ុណ្ណឹងមកលើមកបាញ់ក្បាលលើបាញ់បាញ់មកណាណាណា លើកអីចឹង ណាខាងអឆ្នាំងស្ងោរនំផ្លែអាយ បងប្អូនចង់បានតម្លាក់លេខតម្លាក់លេខមក លេខលាក់លេខគ្រប់ឆ្នាំនេះគ្រប់ឆ្នាំ បងឆ្នាំងខ្មោចហ្នឹងនេះហី ដល់លាចឹងអាយនេះកដងឡាអាយនេះ បងយកចង្អេជាមួយមកបងចង្អេដាក់ផ្លែអាយច្រែងខ្ញុំនេះ អេនោះធំទៀត អេអេអេដាក់សំនេះ ញ៉ាណែបាក់កបាយឆ្នាំទៅបៀយទៅបៀយ ចាយមកចិត្តគេឆ្មាយាយឃើញឃើញយាយ អត់យាយយកចង្អេរៀបហ្នឹង អឺ យាយយកទៅ តែអញ្ចឹងជាកប៉ាល់ហោះហ្នឹងអញ្ចឹងណា នេះកុំបានធ្វើផ្លែអាយហ្នឹង ហើយតែបានធ្វើណាមក30ឆ្នាំហើយដែរធ្វើមកយកហើយដល់ថ្ងៃខ្ញុំ រៀបរៀបយាយមើលមើលយាយតែរៀបស្អាតថា ចាមើលត្រង់ផ្លែអាយមកយាយប៉ុណ្ណានិយាយចាប់ហើយថតយាយថតយាយថតយាយកាច់ឆ្លឹកឆ្លឹកហងយាយកាច់ឆ្លឹកតែមិនរត់ចេះកាច់ទេណាក្មេងសម័យឥឡូវចេះក្មេងសម័យឥឡូវក្មេងសម័យដើមខ្ញុំនោះក៏អត់ចេះដែរនេះ អូបើយាយតាតាស្អាតថា មើលមើលយាយកាត់វ៉ាយាយថតម្ដងអញ្ចឹងណែមើលបងកាត់តែស្ទងផ្លែអាយ ទៅដល់លឹងធ្វើយ៉ាងដែរ ចាស្ទងផ្លែអាយណែបងបងវីម៉ាក់ផារីត្រូវជាបងស្រីខ្ញុំកាត់បិទចេកនឹងចកាហ្នឹងនេះ ដើមចេក ហ្នឹងហើយនេះម្ដងចេកហ៎វ៉ាយចេកផ្លែទាំងស្តងផ្លែឲ្យម្ចាស់ខកចិត្តទេនិយាយពីទាញមកគឺស្តងហ្មងនេះមើលនេះមកស្តងឲ្យស្វាយក្តឹបនេះក្តឹបស្វាយហើយវាចេកឯងមើលថាបវលទៅខូចទៅចេកមកទាំងស្តងទាំងស្តងហ្មងនេះនេះមិនមែនថាចេកអួតទេមែនទេណាបងប្អូនហើយមកស្តងអញ្ចឹងទៅហើយមកនេះមកស្តងអញ្ចឹងទៅហើយបវលមកនេះមកស្តងអញ្ចឹងទៅហើយបវលទៅនោះមកស្តងអញ្ចឹងទៅហើយបើទៅមាត់ស្រះវិញមកជុំមាត់ស្រះវិញសាតទៅចេកហ្មងណាហ្នឹងហើយបើចេកឯងស្អាអួតហ្នឹងហ្មងហើយបើល្មុតនេះបងប្អូនអើយក្តាប់បាន2សន្លឹងមួយថ្ងៃនេះល្មុតហ្នឹងក្តាប់បាន2ហើយហ្នឹងហើយឥឡូវចង់អួតនេះដូងដូងបានក្តាប់ច្រើនណាដូងហ่ะមើលនេះដូងហ่ะដូងនឹងញ៉ាំទៅខ្ជិលញ៉ាំហ្មងផ្លែម្លឹងម្លឹងនៅភ្នំពេញមានតែ2ដើមផងផ្លែញ៉ាំហើយខាងនេះចង់អួតថាត្រពាំងត្រពាំងអាស័យផ្អែមនេះឃើញទេបងប្អូនណាត្រពាំងអាស័យផ្អែមមកកន្លែងនោះភ្លេចកាប់ហ៎កន្លែងនៅភ្នំពេញហ៎ឥឡូវឡើងចង់កន្លះម៉ែត្រ7ទឹកអីទេនោះអត់ស្អែកអត់ឡតត្រពាំងហូបបងប្អូនណាចង់បានចង់ហូបត្រឡតត្រពាំងមកអាស័យហ្នឹងឲ្យខ្ពស់កាប់ខ្ពស់កាប់អីព្រោះអីគេអុកខ្សែភ្លើងលើដីយើងហ៎អញ្ចឹងទៅយើងខ្លាចប៉ះខ្សែភ្លើងហើយមកជួននេះសិតតែហ្នឹងហើយសិតតែដើមដូងដើមអីថ្នោតអញ្ចឹងទៅនេះបងប្អូនដល់វិលមកជុំមើលតិចសិនខាងនោះខ្នល់ខាងនោះផ្ដល់ដី51 មិនអីពូជាងដៃអត់តន់ឃើញមកដៃអត់តន់វាមកចឹងហ៎អអឺជាងគាត់មកធ្វើផ្ទះទៅចុះនៅក្នុងផ្ទះអាស័យហ្នឹងឲ្យគាត់ធ្វើបន្ទប់ឲ្យស្អាតដើម្បីដាក់ម៉ាស៊ីនត្រជាក់ហើយ ចង់អួតថានេះដើមដើមសកានេះពូពូដឹងថាដាំដើមសកានេះមិនឲ្យល្អណោះខ្ញុំដាំនេះស្គមស្គមមិនទេនេះ ដល់ខែវាដាក់ជីខ្លាំង អូអញ្ចឹងហ៎ អត់មានអាជីកប៉ុសវាអាជីមិនជីនេះណាវាទៅណៃចេញពីអាដូចដូចកាមដូចនេះអញ្ចឹង អូ ចេញអាចជាវាលាយ អញ្ចឹងអូ ហើយមានទឹកថ្នាំគេទៀត អូហើយយើងដាំថាយើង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 ដាំធម្មជាតិថាចង់ឲ្យវាដុះធម្មជាតិណា វាវាវងទុំស្អីវងតាមទុំទីជីជី ចាវាស៊ីជីអស់ណោះ ឲ្យស៊ីជី ហើយខ្ញុំខ្ញុំស្មានតែដើមនឹងស្រួលដាំ តាមណា នោះស្អីគេសកានេះនេះ នេះ ប៉ុន្តែឲ្យវាដុះតាមយថាកម្មអញ្ចឹងទៅជីយើងប្រមូលផែប្រមូលអីមកដាក់ហើយហ្នឹងហើយឥឡូវទៅទៀតឥឡូវដើរទៅមើលបងគាត់វិចធ្វើធ្វើនំផ្លែអាយចិត្តតែផ្លិចផ្លែអាយដឹងមិនទេមើលដើមក្រូចនេះមើលដាំទៅវ័ឡើងវ័ដូចអីចឹងដេញតាមគ្នាដូងផ្កាផ្លែច្រើនណាស់ដូងខាងនេះក៏ដូងដែរនេះមើលអ្នកអ្នកបកាត់ភ្លើងថតអានេះមួយសិនចក្រានណាមកនេះចៅឯងចៅឯងកាន់អញ្ចឹងហើយចុចអសនេះឲ្យឃើញយាយអង្គុយចិត្តឆ្នាំងយាយចង់ឃើញចិត្តឆ្នាំងនេះឆ្នាំងតាមបាយឃើញទេដាក់ចេះអសហ្នឹងឃើញអត់ឆ្នាំងនេះ ថតកើតតើ ចេះចេះតែអសទៅបានហើយឃើញអីទេចឹងអានឹកចឹងអាជីប៉ាហោមកនឹកចឹងអាបាទនេះចៅនេះចៅចៅអង្គុយមើលយាយធ្វើនំ នឹងកាច់តង ហ្នឹងហើយកាច់កតើងមកញឹមហើយបងនេះថតមួយថ្ងៃមកប៉ុស្មើលមើលអូយសំណាស់ផ្ទះកញ្ចុះផ្ទះសុបិននេះទៀតនេះ ឆ្ងាយទៅស្អាតឃើញស្អាត ចាផ្ទះសុបិននេះសំណាស់ ចឹងណា ហ្នឹងហើយដល់ឆ្នាំងដីទៀតហ៎ ខោវាស្គប់ទេសំសាន ចាបើហ่าអួតគេណាគេមានវិឡាស្កឹមស្កៃអួតទៅប៉ុន្តែសบายចិត្តនេះនឹងផ្ទះសុបិននេះមើលផ្ទះសុបិននេះអត់ដូរទេណាវិឡាស្កឹមស្កៃឯងបងប្អូនធំពេកធំពេកនៅឯងបាក់បោះសម្អាតហ่ะឲ្យនៅតទេក៏មិនទៅដែរបាក់បោះសម្អាតហ่ะខ្លាចខ្មោចផ្ទះសុបិននេះនឹកណាស់ផ្ទះអាស័យនេះវិឡានេះសមត្ថភាពទិញបានផ្ទះវិឡាប៉ុណ្្នឹងឯងហើយនៅកន្លែងនេះមានដើមត្នោតពីរដើមឥឡូវកំពុងឲ្យជាងមកធ្វើវេរងដានៅក្រោមដើមត្នោតដាក់ចណ្ដើឡើងទៅអង្គុយនៅលេងលើបេះដើមត្នោតអីបានអញ្ចឹងបេះផ្លែត្នោតអីបានអញ្ចឹងណាហើយទុរេនបងប្អូនអើយងាប់ហើយនៅសល់តកុលស្រាប់ឥឡូវលាស់ត្រួយមកវិញណានេះហើយនេះចង់ប្រាប់ថានេះ avocado ដើមបើ avocado ហ្នឹងចិត្តបានផ្លែមើលទៅសង្ឃឹមអញ្ចឹងចាស់ហើយមើលស្អំខ្ញុំមិនលងលួចអមកស្វាយមកផ្លែស្វាយផ្លែដល់កស្វាយហ្នឹងហើយនេះទឹកស្រះខាងក្រោយនេះដើមគុជឆ្មាគុជឆ្មាលិចចង់លិចលិចក្បាលហើយមិនតបានផ្លែទេបងប្អូននេះពុទ្រាទ្រាប៉មនេះដើមស្អីលកតយស្រះខ្ញុំហ្នឹងហើយហើយនេះចេកចេកចេញប្រយោងតគ្នាមកប្រយោងតគ្នាបាំងស្លឹកឯចេកឯពីណាមើលនេះមើលកន្លែងនេះមើលប្រឡោះកន្លែងនេះពីកន្លែងនេះហ៎បងប្អូននេះពីស្ទងอ่ะឃើញទេយកចេកនេះចេកហើយនេះមកចេកទៅទៀតណាស្ទងស្ទងអានេះចេកនេះចេកចាទៅឥឡូវបងទៅឥឡូវមកថតថតដើមឈូកបងប្អូនឈូកមានផ្លែ2 3ហ៎ហ្នឹងហើយនិយាយពីស្រឡាញ់អើយដីប៉ិនមេដៃហ្នឹងនោះសាចេកអត់តន់ដើរជុំវិញស្រះទៅនៅទៅក្រោយវាមានដើមក្រូចសើចដើមទៀបបារាំងដើមអីហើយមើលនេះដាំដលងបងប្អូនហើយដកមកមានមើលមកលេងមិនទេដកមកនេះដកមកមានដលងលងអត់មើលហ្មងណានេះដើមរុំតិចទៀតកាត់ស្លកោញ៉ាំហ្នឹងហើយឥឡូវទៅមើលអ្នកបងគាត់គាត់នេះអើបាយបាយលិចមកអី ណាវែង ខ្ញុំជួយលុយមួយថ្ងៃឥឡូវហ្នឹងហើយហ្នឹងហើយហើយហើមហើមដាក់កន្ទោងមួយឯងមកនេះទៀតមកសំ ដាក់នេះស្ករដាក់លើនេះមកបងចា ពុះនៅទឹកចឹង ហ អីអ៊ំ ហើយនេះដើមផាសិននៅលើណានេះផាសិនវាបានប៉ុណ្ណឹងហើយហើយនេះផាសិនដែរនេះវាវាឡើងអញ្ចឹងទៅហើយនេះទីបារាំងដាំងាប់ដាំងាប់ឥឡូវទិញមកទៀតហើយបងប្អូនអើយនេះទិញមកទៀតនេះណាដើរទៅមើលខាងក្រោយនេះទៀតហើយចា នេះដើមគុយសោចដើមថ្នោតបឹងនេះមើលជ័យមកណោះអួតអីបើសិនទាំងស្ទងទាំងស្ទងធ្លាក់អញ្ចឹងហើយនេះនេះដើមទលឹងតឹងបានប៉ុណ្្នឹងហើយទលឹងតឹងនេះតបែកតបែកហ្នឹងខ្ពស់ទេប៉ុន្តែយូរយូរងាប់មកកណាត់ទៅនៅថាគុលនេះចានបាយខាងក្រោយបដានេះបើឥឡូវកំពុងឲ្យជាងជាងមកឆ្នៃធ្វើពីដានធ្វើពីដានដាក់ម៉ាស៊ីនត្រជាក់បានព្រោះអីដល់ពេលយើងមកចកាវាក្តៅពេកយើងគេងចាស់អាស័យយើងស្រឡាញ់ហើយប៉ុន្តែគ្រាន់ថាក្តៅអញ្ចឹងឲ្យជាងគាត់ធ្វើទាំងអស់ហ្នឹង1000ដុល្លារធ្វើឲ្យស្អាតហើយយើងដាក់ម៉ាស៊ីនត្រជាក់មួយមកអើយទៅដូរណាវិឡាស្កឹមស្កីអីណាសេចក្តីសុខបំផុតហ្នឹងហើយហើយនេះត្រួយមកកាក់នេះកាត់មេឃមកកាក់មិញសិតតែត្រួយមកកាក់យកទៅទុកស្លមកកាក់នោះវាខ្ពស់ពេកកាប់មកកណាត់ដើមចោលនោះ